ទីបឋមនាងខ្ញុំសូមគោរពជំរាបសួរតែនាងខ្ញុំឈ្មោះឌីសោផាន់គឺជាគ្រូម្រៀនថ្នាក់ទី4នៅសាលាបឋមសិកាគមរុខក្រុងគំពងឆ្នាំងខេត្តគំពងឆ្នាំងចាសសូមធ្វើការស្វាគមន៍កូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបានវិលត្រឡប់មកជួបកូនសាជីថ្មីតាមការបរៀនពីរចំងាយកូនណាចាសដោយកូនដឹងហើយថាស្ថានភាពជំងឺ Covid-19 នៅក្នុងពិភពលោកក៏ដូចជាប្រទេសកម្ពុជាយើងពុំតាន់មានភាពស្ងប់ស្ងាត់ដូចឡើយទេដូច្នេះលោកគ្រូអ្នកគ្រូនៅតែបន្តការបរៀនកូនកូនពីរចំងាយ ឯកជនកោនអាចរៀនបានពីចំណងនេះគឺតាមរយៈបណ្ដាញសង្គមជាច្រើនដែលមានដូចជាទំព័រ Facebook ជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាជាครู Cambodia បណ្ដាញ YouTube របស់ក្រសួងអប់រំយុវជននិងកីឡាបណ្ដាប៉ុស្តិ៍ទទួលជាច្រើនដូចជា Wiki <laughs> TV តតក2ទូរទស្សន៍អប្សរាទូរទស្សន៍ខ្សែកាបនិងបណ្ដាញផ្សព្វផ្សាយជាច្រើនទៀត អ្វីដែលកូនកូនមិនអាយប្រិយបាននោះគឺការថែរក្សាសុខភាពណាកូនណាចាអញ្ចឹងដើម្បីជិះវៀងអំពីជំងឺកូវីដ19និងជំងឺផ្សេងផ្សេងទៀតកូនត្រូវតែអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាកូនកូនត្រូវតែលាងសម្អាតដៃឲ្យបានស្អាតនិងញឹកញាប់ដោយប្រើប្រាស់ទឹកស្អាតនិងសាប៊ូដោយប្រើប្រាស់ជែលលាងសម្អាតដៃឬក៏អាកល់លាងសម្អាតដៃមិនតែប៉ុណ្ណោះនៅពេលដែលកូនមានទរៈចេញទៅក្រៅផ្ទះកូនកូនត្រូវតែពាក់ម៉ាស់ដើម្បីការពារ ខ្លួនឯងក៏ដូចជាការពៀកគ្រូសាស្ត្រក៏ដូចជាការពៀកសង្គមជាតិយើងទាំងមូលចាមិនតែបំណោះទៀតកូនកូនត្រូវតែរក្សាគម្រិតសង្គមផងណាកូនណាចាអរគុណច្រើនគឺកូនទាំងអស់គ្នាអញ្ចឹងដើម្បីធ្វើការចូលរួមរៀនជាមួយអ្នកគ្រូសូមធ្វើការរៀបចំឬក៏ត្រៀមសម្ភារៈសិក្សាដូចជាសិភើគូលភាសាខ្មែរថ្នាក់ទី4សិភើកេកាផ្ទះសិភើសសេចាបិចបន្ទាត់ខ្មៅដៃសិភើកដារឈ្នួននិងសម្ភារៈសិក្សាមួយចំនួនទៀតព្រមទាំងទីតាំងអង្គរៀននៅបានសំរុំផងដែរ ចាអរគុណកូនកូនទាំងអស់គ្នាចាអរគុណទាំងអស់គ្នាចឹងអ្នកគ្រូសង្ឃឹមថាកូនកូនពិតជាបានរៀបចំត្រៀមចាត្រៀមសម្ភារៈសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូបានគ្រប់គ្នាហើយនៅកូនណាចាអរគុណចឹងមើលបន្តចូលមេរៀនថ្មីអ្នកគ្រូសុំធ្វើការរំលឹកមេរៀនចាស់ថាតើការពីថ្ងៃមុនកូនរៀនដល់ណាកូនចាគឺយើងរៀនអំពីសអឯតាមអានដំណំស្រូវនៅកូនណាចាចឹងសុំកូនកូនយកសភ័យកាពេល lang ទាំងអស់គ្នា បងបានធ្វើទាំងអស់គ្នាហីកូនសង្ឃឹមថាកូនបានធ្វើទាំងអស់គ្នាណាកូនណាចាសំអាងជាមួយអ្នកគ្រូកូនកែពីការផ្ទះចកូនអានអត្ថបទអំណានដំណាំស្រូវរួយរកពាក្យជានាមអសាធិឲ្យបាន៣ពាក្យបន្ទាប់មកតែងជារបាស់ ចាំមើស្រូវផ្កាម្លិះប្រជាកសិករភូមិខ្ញុំចូលចិតដាំស្រូវផ្កាម្លិះ2ស្រូវផ្កាខ្ញៃឆ្នាំនេះមਿੰងខ្ញុំបានទទួលផលស្រូវផ្កាខ្ញៃច្រើនអូផ្កាខ្ញៃសុំទោសកូនអ្នកគ្រូសរសេរផ្កាខ្ជៃចាផ្កាខ្ញៃនៅកូនណាចឹងញើចាអរគុណបន្តមកកូន3ខេតបាត់ដំងប្រជាជនខេតបាត់ដំងចូលចិតដាំស្រូវប្រភេទល្អល្អ ប្រភេទអត់ដូចជាស្រើបការម្លីស្រើបការខ្ញៃស្រើបនាងអំមីអញ្ចឹងណាកូនណាចាយ៉ាងម៉េចដែរទាំងអស់គ្នាសង្ឃឹមថាកូនធ្វើបានព្រមត្រូវទាំងអស់គ្នាណាកូនណាទោះបីជាកូនយកពាក្យផ្សេងពីអ្នកគ្រូក៏ដោយក៏តែកូនត្រូវរឹះពាក្យណាដែលជានាមអសាធិមកតែជារបាស់អរកូនសំមន្តចូលមេរៀនថ្មីថ្ងៃនេះអ្នកគ្រូនឹងនាំកូនទៅរៀនអំពីការនិយាយណាកូនណាចាការនិយាយចាអញ្ចឹងតើមេរៀនការនិយាយថ្ងៃមុនយើងរៀនអំពីអ្វីកូន ចាល្អណាស់កូនគឺការប្រើពាក្យតាមកលតិសៈណាកូនណាចាការប្រើពាក្យតាមកលតិសៈអញ្ចឹងនេះគ្រូសុំធ្វើការរំលឹកបន្តិចចាឧទាហរណ៍ថាដូចជាអឺបងជីដូនមួយរបស់កូនធ្វើជាគ្រូបង្រៀនអញ្ចឹងពេលដែលកូននៅសាលារៀនកូនមិនត្រូវឲ្យគាត់ថាបងស្រីទេគឺត្រូវហៅថាអ្នកគ្រូណាកូនណា តែនៅពេលដែលនៅផ្ទះឬក៏កន្លែងជុំជុំស្រីផ្សេងៗចឹងទៅកូនអាចហៅថាបងស្រីបានអញ្ចឹងអានឹងគេឲ្យឈ្មោះថាការប្រើពាក្យតាមកិលេសៈគឺប្រើប្រាស់ពាក្យទៅតាមពេលវេលានិងទីកន្លែងឲ្យបានត្រឹមត្រឹមត្រូវណាកូនណាចាអរគុណទាំងអស់គ្នាអញ្ចឹងបន្តចូលការនិយាយមេរៀនថ្មីមួយទៀតចាគឺអីកូនទាំងអស់គ្នាសូមអានចំណងជើងមុនអ្នកគ្រូមកកូនចា ជាសាផ្នែកទី4មេរៀនទី4រកជាតិប្រទេសយើងនិយាយការណែនាំអំពីរបៀបដាំពោតការណែនាំអំពីរបៀបដាំពោតទំព័រទី61ចា៎អញ្ចឹងនៅក្នុងមេរៀនការនយាយនេះផងដែរអ្នកគ្រូមានវត្ថុបំណងនៃមេរៀនមួយគឺចង់ឲ្យកូនកូនទាំងអស់គ្នា ធ្វើការសន្តានាចាធ្វើការសន្តានាឲ្យគ្នានិយាយគ្នាបានត្រឹមត្រូវឬក៏ធ្វើការណែនាំគ្នាបានត្រឹមត្រូវអំពីរបៀបដាំឬក៏របៀបធ្វើអ្វីមួយណាកូនណាដែលការណែនាំហ្នឹងគឺកូនអាចប្រើប្រាស់បានទាំងក្នុងសាលារៀនទាំងក្នុងជីវភាពរស់នៅប្រចាំថ្ងៃចាអរគុណទាំងអស់គ្នាអញ្ចឹងសូមកូនបើកសភៅតម្ពាល់ពី61 អ្នកគ្រូសូមជូនសំណួរជូនកូនហើយចាសូមអានសំណួរមុនអ្នកគ្រូមកកូនចឹងចំណងជើងរៀនយើងគឺការណែនាំណាកូនណាការណែនាំអំពីរបៀបរបៀបដំពូតចឹងសំណួរសួរថានៅក្នុងការផ្ដល់ការណែនាំតើគេត្រូវប្រើពីអ្វីខ្លះចាម្ដងទៀតនៅក្នុងការផ្ដល់ការណែនាំតើគេត្រូវប្រើពីអ្វីខ្លះចា ដើម្បីឆ្លើយសំណួរនេះបានសូមកូនកូនចូលរួមរៀនជាមួយអ្នកគ្រូដោយយកចិត្តទុកដាក់។បែររមើសន្តានណាកូនណាចាសូមកូនកូនមើលសន្តានទាំងអស់គ្នាបកសន្តាន សុំកូនកូនអានសន្ធនីមួយចាប់ដៃខ្លួនឯងមកកូនចាចាប់នៅកូន ចាអរគុណច្រើនកូនទាំងអស់គ្នាអញ្ចឹងកូនបានរមើលទៅលើកិច្ចសន្ទនានេះមើលថាតើតាមក្នុងកិច្ចសន្ទនានេះមានតួអង្គប៉ុន្មានអ្នកកូនចាឆ្លើយសំណួរអ្នកគ្រូណាកូនណាតើនៅក្នុងកិច្ចសន្ទនាមានតួអង្គទាំងអស់ប៉ុន្មានអ្នកចាអរគុណកូនតួអង្គមាន2អ្នកគឺមានបৌផានិងលោកតាណាកូនណាចាគឺមានបৌផានិងលោកតាចាបន្តទៀតនៅក្នុងកិច្ចសន្ទនា តាអ្នកណាគឺជាអ្នកចាប់ផ្ដើមនយោមុនចាប់ដើមធ្វើការសន្តិនិកមុនចានៅក្នុងកិច្ចសន្តិនិកនេះតាអ្នកណាជាអ្នកចាប់ផ្ដើមនយោមុនចាអរគុណកូនគឺតួអង្គបុបុផាកូនណាចាបុផាបានចាប់ដើមនយោមុនចាអញ្ចឹងបន្តចូលទៅទៀតមកកូនថាតាបុផាបានប្រើពីអវ័យដើម្បីធ្វើការចាប់ផ្ដើមកិច្ចសន្តិនិកចា បឧបាបានប្រើប្រាស់ពាក្យអវ័យដើម្បីធ្វើការចាប់ផ្ដើមកិច្ចសន្ទនានេះតាពាក្យអីកូនចាលោកតាខ្ញុំចូលចិត្តញ៉ាំពោតណាស់លោកពុកថាគាត់នឹងដាំពោតនៅតាមមាត់ពន្លេមិនទេកូនអញ្ចឹងលោកតាខ្ញុំចូលចិត្តដាំពោតណាស់បើប៉ានឹងគឺជាអីកូនទាំងអស់គ្នា ចាចូលរួមឆ្លើយជាមួយអ្នកគ្រូណាកូនណាចាគឺយើងផ្ដាំដល់ថាសំណួនស្វាកុំឬក៏ពាកគូសំមែនណាកូនថាលោកតាខ្ញុំចូលចិត្តញ៉ាំពតណាចាលោកពុកថាគាត់នឹងដាំស្រោតនៅតាមមាត់ទន្លេអញ្ចឹងដំបូងបំផុតនៃកិច្ចសន្តាននេះគឺនិយាយអំពីសំណួនស្វាកុំចាសំណួនស្វាកុំឬក៏សំណួនគូសំណាកូនណាចាឬក៏ការប្រាប្រាស់ពាកគូសំ ចាសបន្តទៀតខ្ញុំចូលជិតញ៉ាំពុះណាគឺបង្ហាញអំពីអីកូនចាគឺបង្ហាញអំពីអំពីអីទាំងអស់គ្នាកូនណាចូលជិតញ៉ាំអីចឹងណាចាគឺតកតងជាមួយនឹងចំណងចំណុចជិតណាកូនណាចាគឺតកតងជាមួយនឹងការបង្ហាញពីចំណងចំណុចជិតចាអរគុណកូនសំបន្តមកទៀតចាតាគេដាំពោតដោយបិអេលុកតាចាសំលូកូនសួរថាតាគេដាំពោតដោយបិអេលុកតា ចា៎នេះគឺជាការប្រាសម្រួលភញោចចិត្តណាប្រាសម្រួលឲ្យគាត់ចាប់អារម្មណ៍មលើយើងចា៎ហើយគាត់ឆ្លើយតបជាមួយនឹងយើងវិញចា៎ចាអរគុណចាសកូនទាំងអស់គ្នាសូមបន្តណាកូនណាអញ្ចឹងក្នុងការផ្ដាមសំណួររបស់បុផាគឺយើងមាន3ចំណុចទី1គឺការប្រាស់ប្រាក់ពាក្យសំណូនស្វាគមចាបន្តមកគឺការប្រាបង្ហាញអំពីចំណងចំណុចចិត្តចាហើយបន្តមកទៀតគឺយើងចូលដល់ការប្រើសំណួរភញោចចិត្តណាកូនណាចា ចាអកូន ਲੈ កូនមើលបតាតាលុកតាមើលលុកតាវិញម្ដងកូនបែរអារម្មណ៍មើលតាលុកតាមានអីចៅចាំតាប្រាប់ដំបងគេជួរះដីឲ្យស្អាតចាបន្ទាប់មកម្នាក់យកឈើបុកដែលមានចង្អងស្រួយបន្តិចមកបុករណ្ដៅចាចម្ងាយពីរណ្ដៅមួយទៅរណ្ដៅមួយទៀត7ដេស៊ីម៉ែត្រម្នាក់យកក្រពតពុត ដែលត្រាំទឹករួច2ឬ3គ្រាប់ដាក់ក្នុងរំដៅនេះមួយនេះមួយរួចលុបឲ្យជិតបើប៉ុណ្្នឹងគឺជាអីកូនចា៎ជួយឆ្លើយអ្នកគ្រូណាកូនណាជួយឆ្លើយអ្នកគ្រូកលែងលោកតានិយាយនឹងគឺជាអីបើប៉ុណ្្នឹងចា៎គឺការឆ្លើយតបសំណួរណាកូនណាការឆ្លើយតបសំណួរទៅតាមលំដាប់លំដោយនៃការដាំដំណាំណាកូនចា៎ ការឆ្លើយតបសំណួរទៅតាមលំដាប់លំដោយនៃការដាំដំណាំចាតំបងធ្វើអីបន្ទាប់មកធ្វើអ្វីទៀតហ្នឹងហើយគេឲ្យឈ្មោះថាលំដាប់លំដោយហ្នឹងកូនណាចាបន្តទៀតកូនតាប្រមាណថ្ងៃទៅពោតដល់លោកตาហើយនៅពេលដោះពេលវាដោះគេធ្វើដោយមិនដាច់ទៀត ពុតអាចដោះក្នុងរយៈពេលមួយអាទិត្យយ៉ាងយូរនៅពេលពុតដោះបានមួយចំអាមគេជ្រុំគុលវីរនឹងដាក់ជីដើម្បីឲ្យវាឆាប់ធំនិងបានផ្លែល្អចាហើយបន្តមកបូផាថាអកុសលលោកតាគិតទៅដូចជាមិនពិបាកសោះខ្ញុំនឹងជួយដាំពុតដុកពុកមិនខានចាអញ្ចឹងទីឡនេះគឺមានការឆ្លើយតបសំណួរតាមបំណងដោយចាបន្តមកគឺតាក់តងជួយនឹងបន្ចាត់កិច្ចសន្តិនីយើងឲ្យប្រព្រឹត្តសំណូនស្វាកុមនៅកូនណា ចាអរគុណលោកតាចាគឺជាសំណូនស្វាកុំសំណូនគួសសម្មិនស្វាកុំទេសំទោកូនសំណូនគួសសំហើយបន្តមកគឺការបដញ្ញាចិត្តចាអរគុណកូនទាំងអស់គ្នាចាសុំធ្វើការអានជាមួយអ្នកគ្រូណាកូនណាសំណូនស្វាកុំគួសសំការបង្ហាញពីចំណងចំណុចចិត្តការប្រើសំណួរភញោចចិត្តអញ្ចឹងកុំអោយកូនមានអារម្មណ៍ថានសំណួរភញោចចិត្តសំណួរមកទេអ្នកគ្រូ ចាសអ្នកគ្រូសុំកែបន្តិចណាកូនណាចាសការប្រើសំណួរតែម្ដងតើគឺងាយស្ដាប់ជាងចាសគឺការប្រើសំណួរណាកូនណាតំបីកុំអាយមានការពិបាកគិតហ្នឹងដឹងសំណួរភួយចិត្តហ្នឹងសំណួរមែនទេអ្នកគ្រូចាសអញ្ចឹងការប្រើសំណួរណាកូនណាពេលដែលកូនឆ្ងល់កូនសួរចេញតែម្ដងມັນពោពពីបង្ហាញចំណងចំណុចច្បាស់ចាសហើយគឺការប្រើសំណួរ ចាសបន្តទៀតគឺការឆ្លើយតបសំណួរលំដាប់លំដោយនៃការដាំដំណាំមានថាសំណួរនោះគឺតាកតងជាមួយនឹងការណែនាំការចង់ដាំឲ្យមួយអញ្ចឹងណាអញ្ចឹងបានឆ្លើយតបសំណួរនោះដោយប្រាប់តាមលំដាប់លំដោយអញ្ចឹងលំដាប់លំដោយកូនឃើញឯងពាក្យថាដំបងបន្តមកណាកូនណាចាហើយមានបន្តមកទៀតទីបញ្ចប់អីអញ្ចឹងណាកូនចាហ្នឹងឲ្យឈ្មោះថាលំដាប់លំដោយចា តើតេកូនការប្រឡងពាក្យសំនួរគូសំហើយនិងការបញ្ញាចិត្តនេះសំនួរគូសំអរកូនលោកតាចុះបញ្ញាចិត្តនេះកូនខ្ញុំនឹងជួយដាំពោតលោកពុកមិនខានណាកូនណាអញ្ចឹងអ្នកគ្រូទាញជាគម្រងនេះឲ្យកូនដើម្បីដើម្បីស្រួលក្នុងការកូនធ្វើការសន្ទនាចេះដៃគូជាមួយមិត្តភ័ក្ដិយើងណាកូនណាក៏ប៉ុន្តែគម្រងនេះມັນថាប្រកបទាំងស្រុងហេកូនអាចធ្វើការផ្លាស់ប្ដូរទៅតាមកលទេសៈទៅតាមពេលវេលាចា៎ កូនទាំងអស់គ្នាចាអញ្ចឹងសំបែមរកាសន្តានវិញកូនមើលទៅលើសន្តានរបស់យើងវិញចាកូនអានមកចាប់ទៀតមកកូនអានមកចាប់ទៀតដៃខ្លួនឯងដើម្បីឲ្យយល់កាន់តែច្បាស់ណាកូនណាចាអ្នកគ្រូចង្អុលឲ្យក៏បានឯងកូនតោះចាប់ផ្ដើមអាន ចាល្អណាស់កូនទាំងអស់គ្នាណាកូនណាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងនេះគ្រូបញ្ជាក់ជូនសារដល់វិញចានៅក្នុងការចាប់ដាំសន្តិនីអំពីការណែនាំអំពីរបៀបដាំពោតដំបូងគឺត្រូវសម្នូនស្វាគមន៍ឲ្យយើងលុកតាចាហ្នឹងគេនិយាយសម្នូនស្វាគមន៍ណាកូនណាឬក៏ពាក្យគួសំជាមួយលុកតាចាបន្តទៀត បញ្ហា2ចំណងចំណោជិតនេះករណីកូនខ្ញុំចូលចិត្តញ៉ាំពោតណាស់ដើម្បីតេទៀងអារម្មណ៍លុកតាហ្នឹងអញ្ចឹងគឺកូននឹងបានប្រើបង្ហាญអំពីចំណងចំណោជិតរបស់គាត់ចាបន្តមកតើគេដាំពោតដូចអីលុកតាគឺតកតងជាមួយនឹងការប្រើប្រាស់សំណួរកូននឹងឆ្ងល់អំពីរឿងពោតហ្នឹងអញ្ចឹងតេទៀងលុកតាហ្នឹងឃើញហ៎ឆ្លាតមែនតាបន្តតិកក៏បន្តពីមានសំណួរគឺត្រូវអីគេបងគឺការឆ្លើយតបសំណួរចាអញ្ចឹងការឆ្លើយតបសំណួរនៅក្នុងបច្ចសន្តាននេះគឺតាមលំដាប់លំដោយ ចាថាដម្បងធ្វើអ வை បន្តមកធ្វើអ வை ទៀតបន្តមកទៀតធ្វើអីទៀតទីបញ្ចប់បានអីយ៉ាងនិយាយអញ្ចឹងណាកូនណាចាអរគុណហើយចង់បញ្ចប់នៃកិច្ចសន្ទនាគឺយើងនិយាយអំពីចានេះអរគុណលោកតាអញ្ចឹងគឺជាសំណូនគូសំបន្តមកទៀតខ្ញុំនឹងជួយដាំពោតលោកពុកមិនខានឲ្យឈ្មោះថាការបដិញ្ញាចិត្តអរគុណទាំងអស់គ្នាតឡប់មកសន្នួររបស់យើងវិញសំនួរនៅក្នុងការផ្ដាល់ការណែនាំតើគេត្រូវប្រើពាក្យអ្វីខ្លះ អញ្ចឹងដោយយើងទៅតាមសំណួររបស់អ្នកគ្រូដោយយើងតាមការអានកិច្ចសន្ទនានេះកូនអាចនិយាយបានណាឆ្លើយបានទេថានៅក្នុងការផ្ដាល់ការណែនាំតើគេត្រូវប្រើពាក្យអ្វីខ្លះចា៎កាត់1នាទីទៅចាអរគុណច្រើនកូនទាំងអស់គ្នាបាយមកចម្លើយណាកូនណានៅក្នុងផ្ដាល់ក្នុងការផ្ដាល់ការណែនាំគេត្រូវប្រើពាក្យដំបូងអីទៀតកូន បន្តតបអីទៀតកូនបន្តមកទៀតទីបញ្ចប់ឬចុងក្រោយនៅកូនណាចាអរគុណសូមចូលរួមអានជាមួយអ្នកគ្រូកូនក្នុងការផ្ដល់ការណែនាំគេត្រូវប្រែពាក្យដំបូងបន្តតបបន្តមកទៀតទីបញ្ចប់ឬចុងក្រោយមិនដែរកូនទាំងអស់គ្នាចាអ្វីដែលអ្នកគ្រូចង់បង្ហាញជូនកូនដែលចង់ឲ្យកូនចេះថ្ងៃនេះគឺកន្លែងហ្នឹងនៅកូនណាចា ក្នុងការផ្ដល់ការណែនាំគេត្រូវប្រើពាក្យដំបងចាប់បន្ទອບបន្តមកទៀតទីបញ្ចប់ឬចុងក្រោយពុំមែនតែចង់សម្ដៅទៅលើការណែនាំពីការដំតំណាមមុកទេសម្ដីតែការណែនាំអំពីការរៀនឱ្យពូកែផ្នែកភាសាខ្មែរដំបងគេធ្វើយ៉ាងម៉េចខ្លះបន្ទອບមកធ្វើយ៉ាងម៉េចទៀតបន្ទອບមកទៀតទីបញ្ចប់ធ្វើមានអ៊ីចឹងណាចាឬក៏ថាចង់ដោះស្រាយចំណោតមួយក៏គេអាចសរសេរបានដែរជေါ်កូនកូនសរសេកការណែនាំអំពីរបៀបដោះស្រាយចំណោតឱ្យបានត្រឹមត្រូវអ៊ីចឹងដំបងក៏ធ្វើយ៉ាងម៉េច ចាសបន្ទាប់មកធ្វើហ្មត់បន្ទាប់មកទៀតធ្វើហ្មត់ចាអញ្ចឹងបើសិនជាកូនចាំមួយនេះគឺងាយស្រួលមែនតើណាកូនណាអញ្ចឹងបញ្ជាក់ជូនកូនក្នុងការផ្ដល់ការណែនាំគេត្រូវប្រើពាក្យដំបូងបន្ទាប់បន្ទាប់មកទៀតទីបញ្ចប់ឬចុងក្រោយចាអាកូនកូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបានឆ្លើយសំណួរទាំងអស់ហើយគឺយើងចាប់តាមចូលដល់ការសន្ទនាណាកូនណា ប្រសិនបើនៅក្នុងថ្នាក់អ្នកគ្រូនឹងអញ្ជើញកូនឲ្យបកកាយដើម្បីឡើងធ្វើការសន្ទនាជាគំរូបរិហាមិត្តភ័ក្ដិយើងដែលមានតួអង្គពីរនាក់ម្នាក់ដើរតួជាបុផានិងលុកតាតែនេះសាយើងរៀនពីចំងាយកងកូននឹងបានចូលរួមរៀនផ្ទាល់ក្នុងថ្នាក់ជាមួយអ្នកគ្រូទេអញ្ចឹងអ្នកគ្រូសុំដើរតួជាបុផានិងជាលុកតាតោះចាប់ដើមសន្ទនាទាំងអស់គ្នាកូនចា៎បុផាសួស្ដីតានាងអំពីរបៀបដាំពោតចូលអានការណែនាំខាងក្រោមលុកតាខ្ញុំចូលជិតញ៉ាំពោតណាស់ លោកពុកថាគាត់នឹងដាំពោតនៅតាម bmod ពន្លេតើគេដាំពោតដូចដិចលោកប៉ាមានអីចៅចាំតាមប្រាប់ដំបងគេភ្ជួររាស់ដីឲ្យស្អាតបន្ទាប់មកម្នាក់យកឈើបុកដែលមានចុងស្រួយបន្តិចមកបុករំដៅចំងាយ2រំដៅមួយទៅរំដៅមួយទៀត7ដេស៊ីម៉ែត្រម្នាក់យកក្រពតពោតដែរតាមទឹករួច2ឬ3គ្រាប់ ដាក់ក្នុងរੰដៅនីមួយនីមួយរួចលុបឲ្យជិតតាប្រមាណថ្ងៃទៅពោតដុសលុកតាហើយនៅពេលវាដុសគេធ្វើដូចមួយដេចទៀតពោតអាចដុសក្នុងរយៈពេល1អាទិត្យយ៉ាងយូរនៅពេលពោតដុសបានមួយចំអាមគេជ្រុំគុលវានិងដាក់ជីដើម្បីឲ្យវាឆាប់ធំនិងបានផ្លែល្អអរគុណលុកតាកត់ទៅដូចជាមិនពិបាកសោះ ខ្ញុំនឹងជួយដាំពោតលក់ពុកមិនខានចាអរគុណចាងកូនទាំងអនគ្នាចាបន្តពីបានស្ដាប់ការសម្ន្ទានៃរបស់អ្នកគ្រូចាសង្ឃឹមថាកូនៗនឹងអាចធ្វើការសម្ន្ទនាបានណាកូនណាកូនអាចធ្វើការសម្ន្ទនាជាមួយលោកប៉ាឬក៏អ្នកម៉ាក់ឬក៏បងឬក៏សមាជិកផ្សេងផ្សេងទៀតក្នុងក្រុមគ្រួសាររបស់កូនចាអរគុណអញ្ចឹងអ្នកគ្រូមានលំហាត់មួយជូនកូនទាំងអនគ្នា បានលំហាត់ជាមួយអ្នកគ្រូណាកូនណាចាសំអានលំហាត់មកកូនលំហាត់ចោរៀបជាក្រមតូចរួចនិយាយណែនាំមិត្តក្នុងក្រមម្ដងម្ណិញម្ដងម្ណិញពីរបៀបដំដំណាំអវ័យ1តាមលំដាប់លំដោយដូចជាដំផ្កាជីសិលាក្រៃ មកទេត្រប់ត្រឡាចឬឃ្លោកម្ដងទៀតកូនលំហាត់ចោរៀបជាក្រមតូចរួចនិយាយណែននាំមិត្តក្នុងក្រមម្ដងម្នាក់ម្ដងម្នាក់ពីរបៀបដាក់ដំណាំអ வை 1តាមលំដាប់លំដោយដូចជាដាក់ផ្កាជីស្លឹកក្រីមកទេត្រប់ត្រឡាចឬឃ្លោកកូនស្គាល់ផ្កាអត់កូនទាំងអស់គ្នាបើចា ស្កល់ជីអត់កូនកណាជីមានរអចឹងគឺជីដាក់សឡណាកូនណាចាកូនត្រូវចាំពាកស្លឹកក្រៃមកទេត rapp ត្រឡាយឬឃ្លោកកូនស្កល់ឃ្លោកទេទាំងអស់គ្នាសង្ឃឹមថាកូនស្កល់ណាកូនណាចាផ្លែឃ្លោកកូនបើនៅក្នុងផ្នែកគឺเรียกចਿੰញជីក្រំតួយបានណាកូនណាតែដូចតែយើងរៀនពីចំងាយចឹងកូនកូនអាចខ្លួនឯងផ្ទាល់អានបកកូនឯងផ្ទាល់កូនអាចជាមួយបងប្អូនក្នុងក្រុមគ្រូសាស្ត្រាយើងទៅកូនចា ហើយដើរតាមគម្រោងខាងលើណាកូនណាដំបងទៅប្រើសំណូនស្វាគមចាឬក៏ពាកគួសសម្បន្តមកបង្ហាញអំពីចំណងចំណោលចិត្តការប្រើសំណូ h ការឆ្នៃតបសំណូលលំដាប់លំដោយនៃការដើមតំណាំសំណូនគួសសម្នឹងការប�លញ្ញាចិត្តចុងក្រោយណាកូនណាចាមើលទៅតាមគម្រូរនេះកណៃមានគម្រូរក៏និយាយជូនក្នុងការសន្តានមិនបាច់មើលសភៅឯងកូនចាហើយកូនរើសយកមួយមកគាត់ទាំងអស់គ្នាបើយកកន្លែងណាកូន យកดำផ្កាកូននេះចាអរគុណនិស្សាយើងរៀនហើយហ្មែនឯអត្តបទមេរៀនយើងដำផ្ការៀនហើយវិធីដำផ្កាលំដាប់លំដោយនៃការដำផ្កាមានប្រមាណតំណាក់កាលអញ្ចឹងកូនសម័យរមៀនរបស់យើងវិញណាកូនណាថាដំបូងធ្វើអីចាក់បន្តមកបន្តមកទៀតឲ្យចំក្រោយបានអីចាកូនចាំបានទេកូនទាំងអស់គ្នាបើសង្គមថាចាំបានពួកតាមមេរៀនអ្នកគ្រូបរハតកូនច្បាស់មែនតើមេរៀនអស់នោះណាកូនណាចាអរគុណអញ្ចឹងពិភាក្សាយកដำផ្កា ប <laughs> ានសន្តិកម្មសន្តាននៅផ ja. yeah. yeah. oh, ja. ្ទ uh. ះជាមួយនឹងបងកងប្រាភាសាថាម៉េចចាបងស្រីមិនចឹងហីបងស្រីខ្ញុំចូលចាត់ចូលចាត់ផ្កាកុលាបឧទាហរណ៍ចឹងណាកូនណាចាប្រហែលអីប៉ណ្ណឹងណាលេខចាប់ដានធ្វើការសន្តានដូចខ្លួនឯង 10នាទីនៅបើណាសន្ទនាជាមួយបងកបាបានប៉ាកបាម៉ាក់កបាសង្គមថាលោកប៉ាអ្នកម៉ាក់ឬកបងបងឬកសមាជិកក្នុងក្រុមរុសាកូននឹងជួយកូនណាកូនណាដើម្បីកូនរៀនកាន់តែប្រកែជួយធ្វើការសន្ទនាជាដៃគូសន្ទនាជាមួយនឹងកូនណាកូនណា10នាទី ចិត្តចាំណាកូនទាំងអស់គ្នាបើចាអរគុណចាណាកូនណាអរគុណយើងត្រឡប់មកជួបគ្នាវិញកូនមកចាប់ផ្ដើមណាកូនណាអញ្ចឹងអំវិញមិញកូនបានធ្វើការសន្និធិជាមួយលោកប៉ាឬក៏អ្នកម៉ាក់ឬក៏បងឬក៏សមាជិកផ្សេងៗទៀតក្នុងក្រុមគ្រួសាររបស់កូនហើយណាកូនណាចាសូមកូនកូនមើលទៅតាមដំណំនេះកូននេះមើលតាមដំណំពេចសន្និធិនេះមកកូនចា អត wow. ់មើលគម្រូរក៏បានដែរព្រោះការសំខាន់មានគម្រោងចេញមកថាដំបូងត្រូវប្រើ២អីខ្លះណាកូនណាចាអរគុណទាំងអស់គ្នាអញ្ចឹងល្មមមិញគឺកូនជាមួយអ្នកគ្រូបានសម្រាប់ចាត់ថាយកផ្កាការណែនាំអំពីរបៀបដាំផ្កាណាកូនអញ្ចឹងអ្នកគ្រូជូនកូនបាទមើលទាំងអស់គ្នាបើសំដានលេខនេះណាកូនព្រោះអ្នកគ្រូត្រូវបកចេញដដែលទេណាកូនណាចា បន្ទោចាប់កិច្ចសន្តានាតាមក្រមនេះគ្រូបកទុកវិញដដែលទេអញ្ចឹងសូមបတ်លើនេះមកផ្លែនៅទៅណាចាមកកោនមើលតើអហិននៅទៅណាការណែនាំអំពីរបៀបដាំផ្កាដាំក្នុងផើងដំណាក់កាលទី1ជ្រើសរើសប្រភេទដើមផ្កាត្រៀមផើងសម្រាប់ដាក់ដីត្រៀមដីល្បាប់តណាកូនណា ដំណាក់កាលទី2លីដីជាមួយលីមួកសាត់រួចច្របល់ឲ្យស្អប់យកដីដាក់ក្នុងថາງដំណាក់កាលទី3យកផ្កាទៅដាក់ក្នុងថາງតម្រង់ដាក់ផ្កាឲ្យត្រង់យកផ្កាដែលដាំរួចទៅដាក់កន្លែងដែលមានខំដៅลมដំណាក់កាលទី4ស្រោចទឹកផ្ការាល់ថ្ងៃថែទាំផ្កាជាប្រចាំចា៎នេះគឺយើងរំលឹកអំពី ការណែនាំអំពីរបៀបដាំផ្កាណាកូនណាអញ្ចឹងការដាំផ្កាដែលយើងរៀនថ្ងៃមុនដាំផ្កាក្នុងផើងគឺមាន4ដំណាក់កាលចាទី1គឺកូនត្រូវជ្រើសរើសប្រភេទដាំផ្កាតើកូនច ው ចាត់ផ្កាអ្វីសិនបន្តมาគឺកូនត្រូវត្រៀមផើងសម្រាប់ដក្តីណាកូនណាហើយត្រៀមដីល្បាប់ចាដីល្បាប់កូនស្គាល់ហើយអ្នកគ្រូបច្ចៈជូនកូនគឺជាដីក្បពនៅតាមຫມាត់ទលេមិននេះកូនចាអញ្ចឹងជាដីល្បាប់បន្តចូលដំណាក់កាលទី2គឺកូនត្រូវយកដីលាយជាមួយលិមួកសัตว์ចាលិមួកសัตว์អាចស័តណាចាដូចជាអាចកោអាចបា ឬកប់សែងសែងទៀតចាអរគុណហើយចបល់ដីនិងលិមួកសັດឲ្យសប់បន្តមកកូនយកទៅដាក់យកដីដែលចបល់សប់ឲ្យដាក់ទៅក្នុងផើងណាកូនចាបន្តទៀតដំណាក់កាលទី3គឺដល់ដំណាក់កាលនៃយកផ្ការទៅដាំក្នុងផើងពេលដាក់កូនត្រូវតម្រង់ដើមការឲ្យត្រង់មែនទេកូនចាបន្តមកយកផ្ការនៃដាំក្នុងផាំងរួចទៅដាក់កន្លែងណាដែលមានកម្ដៅល្មមដើម្បីការពៀឬញោមឬក៏ងាប់ដើមផ្ការនោះដំណាក់កាលទី4ស្រោចទឹកផ្ការរាល់ថ្ងៃហើយថែតម្កាជាប្រចាំ ចង់សម្រាប់ដំណាក់កាលទី1ខ្លួនប្រើពាក្យអីកូនគឺត្រូវប្រាប់ពាក្យថាដំបងនៅកូនណាហើយបន្តមកទៀតចឹងប្រើពាក្យរាកកូននេះកូននេះដំបងចាស់បន្តបន្តមកទៀតទីបញ្ចប់ឬចុងក្រោយនៅកូនណាចាព្រោះថាការណែនាំដ៏សំខាន់សម្រាប់យើងនេះគឺចង់បានថាឲ្យចេះប្រើពាក្យដំបងបន្តបន្តមកទៀតទីបញ្ចប់ឬចុងក្រោយចាអកូនទាំងអស់គ្នាឥឡូវចាប់ដល់ធ្វើការសន្ទនាចាឧទាហរណ៍ថាអ្នកគ្រូ ជ <mí> ំនួយគ្រូសពផាន់មែននេះគឺធ្វើការសន្ធិញ្ញាជាមួយបុផាអំពីការដាំផ្កាចា៎បុផាជាមិត្តរបស់អ្នកគ្រូបុផាទូអង្គមិត្តអ្នកគ្រូហើយអ្នកគ្រូឈ្មោះសោកផាន់ចា៎សន្ធិញ្ញាមួយគ្នាបុផាជម្រាបសួរចា៎ខ្ញុំចូលចិត្តផ្កាកុលាបណាបុផាតែកខ្ញុំមិនតន់ចេះដាំបានឡើយទេតើអាចអាចប្រាប់ខ្ញុំបានទេថាផ្កាកុលាបគេដាំរបៀបយ៉ាងណាដែរចា៎ អូសម្រាប់ការដាំផ្កាក្នុងផើងចាជាដំបូងយើងត្រូវរើសប្រភេទដាំផ្កាដែលឯងចូលចិត្តថាឯងយកពោអីមកដាំចាចង់បានផ្កាប្រភេទណាចាកូឡាប្រភេទណាចាបន្តមកគឺឯងត្រូវត្រៀមផើងសម្រាប់ដាក់ដីចាព្រមទាំងត្រៀមដីល្បាប់បន្តមកទៀតឯងត្រូវលាយដីជាមួយលាមកសត្វរួចច្របល់ឲ្យសពយកដីដាក់ទៅក្នុងផើងចាហើយបន្តមកគឺត្រូវយកផ្កាទៅដាំក្នុងផើង ពេលដែលឯដាក់ទៅតំរងដើមផ្កានឹងឲ្យត្រង់ចា៎ហើយដាក់ដើមហើយត្រូវលើកផើងផ្កាទៅដាក់កណ្ដាលណាដែលមានកម្ដៅល្មមដើម្បីកុំឲ្យផ្ការញុំឬផ្កាងាប់ចា៎ទីបញ្ចប់នៃការដាក់ផ្កាក្នុងផើងគឺឯនឹងបានទទួលផ្កានឹងចា៎ផ្កាក្នុងផើងរូបជាស្រេចហើយត្រូវធ្វើការស្រោចទឹកនិងថែតំជាប្រចាំអូអរគុណច្រើនមកផាសម្រាប់ការណែនាំនេះចា៎ ខ្ញុំគិតថាវាមិនពិបាកទេក្នុងការดําការកលាបអញ្ចឹងខ្ញុំនឹងเรียกចាំធ្វើការดําការកលាបទៅតាមការแนะនាំរបស់ឯងចាអរគុណជំរាបលា ចាអរគុណច្រើនកូនទាំងអស់គ្នាអ ඹ ាញ់មែនគ្រូគ្រាន់ធ្វើការសន្ធនីសាកណាកូនណាដោយសារគ្រូដាតួជាអ្នកគ្រូចាឈ្មោះអ្នកគ្រូបន្តជាមួយនឹងមិត្តរបស់អ្នកគ្រូគឺបុផាណាកូនណាក៏ប៉ុន្តែការសន្ធនីឯងគឺអត់ចងទេកូនអាចធ្វើការផ្លាស់ប្ដូរទៅតាមពលលីទៅតាមកតិស័កទៅតាមពាក្យពេចដែលកូនចង់និយាយណាកូនណាចាអរគុណច្រើនក៏ប៉ុន្តែសម្ដៅទៅលើប្រធានប័ត្រមួយគឺការណែនាំអំពីរបៀបធ្វើអ្វីមួយឬក៏របៀបដាំផ្កាអីអ៊ីចឹងណាបាទសិនជិកូនយកដាំផ្កាគឺកូន បាទបើសិនជាកូនចង់ដាំជីត្រូវប្រើប្រាស់ពាក្យសន័យតក្កតងជាមួយនឹងការដាំជីអរគុណច្រើនទាំងអស់គ្នាចាអរគុណណាកូនណាជាអ្នកគ្រូសម្បកទាំងទៅវិញសង្ឃឹមថាកូននឹងយល់ច្បាស់ហើយអាចយកតអនុវត្តបានទៀតណាកូនណាມັນត្រឹមតែសរសេរអំពីការណែនាំបានទេក៏ប៉ុន្តែកូនអាចដាំផ្កាឬក៏ដាំអ្វីដែលកូនចង់ដាំតាមផ្សេងៗអញ្ចឹងណាកូនណាចាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងអ្នកគ្រូសូមធ្វើការរំលឹកមកវិញចា នៅក្នុងផ្ដាល់ការនៅក្នុងការផ្ដាល់ការណែនាំតាគេប្រាព្វពាក្យអ្វីខ្លះនៅក្នុងការផ្ដាល់ការណែនាំតាគេប្រាព្វពាក្យអ្វីខ្លះគិតមួយនាទីប៉េះឆ្លើយបានរៀនមិនហ្នឹងឆ្លើយបានតែប៉ុណ្ណឹងគឺកូនល្អមែនតើហើយណាកូនណាថាកូនយកចិត្តដាក់ក្នុងការរៀនហើយចាអញ្ចឹងក្នុងការផ្ដាល់ការណែនាំគេប្រាព្វពាក្យថាដំបងបន្តមកបន្តមកទៀត ទីបញ្ចប់ឬក៏មានថាចុងក្រោយណាកូនណាអរគុណអញ្ចឹងក្នុងការសន្ទនានេះចាជាដំបូងគេត្រូវប្រាពីអីកូនចាប្រាពីសំណួរស្វាគមន៍ឬក៏ពាក្យគួសម្បន្តមកត្រូវបង្ហាញអំពីអីដែរកូនបង្ហាញអំពីចំណងចំណោលចិត្តដើម្បីតិទិងអារម្មណ៍គេឈានចូលទៅដល់ការប្រើសំណួរណាកូនណាបន្តពីមានសំណួរមានអីទៀតកូន ចាមានចំឡ ாய் ចាចំឡ ாய் ទៅស្របទៅតាមប្រតិបត្តិដែលគេចង់បានណាកូនណាដោយបង្ហាញអំពីការណែនាំទៅតាមលំដាប់លំដោយនៃការដាំដំណាំឬក៏ការធ្វើអអ្វីមួយណាកូនណាចាចឹងកម្រងកិច្ចសន្តិញានេះមិនមែនគ្រាន់តែតក្កត定ជាមួយនឹងសន្តិញារឿងដាំផ្ការដាំជីស្រក្រីទេបើមិនកូនចង់ដាំបាយអត់ចេះកូនអាចសួរគេបានតំបងធ្វើយ៉ាងម៉េចអត់ចេះធ្វើចំណោតអាចសួរគេបានតំបងគេធ្វើយ៉ាងម៉េចដើម្បីឲ្យប្រកែចំណោត ចាត្រូវអានប្រធានដំបងត្រូវអានប្រធានអីអញ្ចឹងណាកូនណាចាអញ្ចឹងកិច្ចសន្ទនានេះសំខាន់មែនតែនកូនសំខាន់ណាមិនមែនប្រើបានសម្រាប់តែក្នុងការណែនាំអំពីរបៀបដាក់ពូនេះមួយទេអាចដាក់ពូដាក់ការដាក់ជីដាក់សក្ត្រៃធួរសកម្មភាពដូចជាចង់ឲ្យបកកាយរៀនផ្នែកភាសាខ្មែរអានអក្សរបកកាយធ្វើយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺសព្វតតងជាមួយនឹងការណែនាំតាមលំដាប់លំដោយទាំងអស់ចាអរគុណទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនាងថ្ងៃនេះចឹងកិច្ចការផ្ទះសម្រាប់កូនគឺដាក់អំ ចាចឹងកិច្ចការតដាលជកូនអើកូនរើសយកណាកូនណាថាកូនពេញចិត្តមួយណាពេញចិត្តយកការសន្តិនិកអំពីផ្កាអំពីជីអំពីស្លឹកក្រីចាអំពីម្ទេសត្របត្រឡាចឬក៏ខ្លោកកូនរើសយកណាកូនណាចាហើយធ្វើការសន្តិនិកជាមួយនឹងចាសមាជិកក្នុងក្រុមគ្រូសាកូនចា រៀនសន្តានណាបើណាខ្ញុំយកបានរៀនក្នុងថ្នាក់ឲ្យជាមួយអ្នកគ្រូពីរចងណៃនេះឲ្យក្នុងថ្នាក់ពីរចងណៃឲ្យអញ្ចឹងសូមធ្វើការសន្តានជាមួយនឹងសមាជិកក្រុមគ្រូសាកូនចាកិច្ចការផ្ទះ ចោកូនកូនចាធ្វើការសន្ទនាអរពើអ្នកគ្រូទៅសន្ទនាមែនតើណាកូនណាមិនបាច់សរសេរកូនគ្រាន់ធ្វើការសន្ទនាចាធ្វើការសន្ទនាធ្វើការសន្ទនា អ២អញ្ជើញពួកម៉ាក់ឬក៏សមាជិកគ្រួសារកូនមើលពួកម៉ាក់ឲ្យមានតែផ្ទះពួកម៉ាក់បានឯកូនຖືប្រើទូរស័ព្ទណាកូនណាអ២របៀបដាំចារបៀបដាំដំណាំអវ័យ1ណាកូនណាចារបៀបដាំដំណាំអវ័យ1 កូនរះយកពីលំហាត់មកវិញមកកូន5 6ឲ្យໄວមួយកូនមើលច្បាស់ទាំងអស់គ្នាអត់បើមើលខយកូនចាអរគុណកូនសំអានជាមួយគ្រូសារនឹងវិញណាកូនណាចា កិច្ចការផ្ទះច ო កូនកូនធ្វើការសន្តានីអំពីរបៀបដាំដំណាំអអ្វីមួយកូនរើសយកពីលើមកកូនពីខ្ញុំលំហាត់យើងមកណាកូនណាចាអរគុណចាកូនទាំងអស់គ្នាអញ្ចឹងត្រឡប់មកវិញតាកតងជាមួយមេរៀននិយាយចាមេរៀនរបស់យើងគឺនិយាយការណែនាំអំពីរបៀបដាំពោតតម្ពរទី61បានឈៀមដល់ទីបញ្ចប់ហើយគំពេញណាកូនណាសូមយកកិច្ចការផ្ទះដែលអ្នកគ្រូដាក់ឲ្យកូនទៅធ្វើឲ្យបានគ្រប់គ្នាចាចូលរួមធ្វើសន្លឹកកិច្ចការដែលលោកគ្រូអ្នកគ្រូរបស់កូនតាមសាលារៀនដាក់ឲ្យកូនធ្វើ ចា៎ហើយនឹងជួយធ្វើកិច្ចការពួកមបានផងចាកុំភ្លេចថែរក្សាសុខភាពដើម្បីជាផុតអំពីជំងឺ Covid-19 និងជំងឺផ្សេងៗទៀតអរគុណចានកូនជំរាបលា